បាទជំរាបសួរបងប្អូនមកខ្ញុំបាទសេរ៉ាបាទបាទនៅមុខខ្ញុំនេះគឺជាស្ពានព្រែកលួងបាទស្ពានព្រែកលួងក្នុងខេត្តបាត់ដំបងបាទបាទស្ពាននេះគឺយើងធ្វើដំណើរចេញពីក្រុងបាត់ដំបងមកបាទមកតាមផ្លូវមាត់ស្ទឹងមកក្រោមបាទប្រហែលជា7 8គីឡូយើងដល់ហើយបាទជាផ្សារព្រែកពោបបាទក្នុងខេត្តបាត់ដំបងបាទបាទស្មាត់នេះម៉ោង10ព្រឹកហើយបងប្អូនបាទអូខេឥឡូវខ្ញុំនឹងធ្វើដំណើរតាមផ្លូវនេះសំដៅទៅអូកំបុតបាទបាទទៅអូកំបុតបាទThank you.
ឺជា